អូសោម ទៅអូសោមភ្នំម្ទេសហ្នឹងគេថាម្ទេសធំធំមែនឬមិន ធំប្រប៉ិនប្រប៉ិនកជើងប្រប៉ិនកដៃប្រប៉ិនភ្លូ អូមានអាដើមណាធំប៉ុននេះដែរ មានអាហ្នឹងអាលបាក់វាចុះចុះទៅផ្លូវអូសោមហើយ អាហ្នឹងយើងបើយើងទៅពេលនេះកាត់តាមណាវិញ ណា គេទៅតាមភ្នំនេះកាត់តាមណាវិញ អោកាត់តាមទៅដងភ្នំនឹងរហូតនឹងទៅចុះអីផ្លូវឡាននឹងទៅ អូសោមហ៎ អើ ហើយបើយើងដើរកាត់តាមនេះប្រហែលប៉ុន្មានចិត្តអត់ ជិះទៅនេះផ្លូវមួយយប់អីហ្នឹង ដេកផ្លូវមួយយប់ឯណាដេកផ្លូវមួយយប់មកកាត់តាម កាត់នឹងស្អីជីអី ដើរទៅហ្នឹងឯង ដើរទៅដើរ ព្រោះដូចជាភ្នំភ្នំឥឡូវដូចជាអស់ឈើហើយគេខាត់ឈើខ្លាំងពេកចឹង ទៅពីនេះទៅអានេះកំហែងរីជាចេញពីកំហែងរីជាកតុងរឹមចេញពីកតុងរឹមថ្មនោមចេញពីថ្មនោមអានេះនេះអឺទាំងជ្រៃចេញពីទាំងជ្រៃភ្នំទី មានភ្នំទេសទៀត ចេញពីភ្នំទេចុះទៅនេះហើយទៅអានេះផ្លូវប្រម៉ោយអឺផ្លូវអានេះ មិនគេ ផ្លូវទៅអឺអូសោមអូសោម ទៅអូសោមភ្នំម្ទេសហ្នឹងគេថាម្ទេសធំធំមែនឬមិន ធំប្រប៉ិនប្រប៉ិនកជើងប្រប៉ិនកដៃប្រប៉ិនភ្លូ អូមានអាដើមណាធំប៉ុននេះដែរ មានមកគេកាត់បាត់ហើយឡើង ដើមម្ទេសក៏ពេលជប់ផ្លែមិនហិលអត់ ផ្លែហិលហិលឡើងដល់ណានេះហ្នឹងហើយមកសាក់ស៊ីមើលខាងក្រោមមើលតាណាក៏មានដែរមកមកដងភ្នំហ្នឹងតាណាក៏មានដែរ ម្ទេសហ៎ អត់ទេ អាហ្នឹងគេដាក់ភ្នំម្ទេសហើយហិលហើយម្ទេសអា ហិលចង់ប្រពន្ធនេះប្រពន្ធនេះប្រវែងបែនេះ មានអាដៃនាងទៀត មាន អូតាំងតាំងពីសម័យកាលណាទេហ្នឹង តាំងពីសម័យចដូនចតា នៅជាទឹកសមុទ្រហ្នឹងអាសង្ស័យថាអាកន្លែងហ្នឹងពីមុនស្រុកខ្មែរយើងនៅទឹកសមុទ្រហើយអាកោះកោះហ្នឹងគេនៅពីមុនពីមុនណាភ្នំម្ទេស យកខ្ញុំហ្នឹងចុះអាហ្នឹងដល់អាផ្លូវនេះហើយផ្លូវទៅអូសោម ទៅទៅអូសោមហ៎ អាផ្លូវឡានហ្នឹងណា អូអាផ្លូវឡានគេហៅផ្លូវឆៃឡាយឆៃឡាយហ្នឹង អេឆាយឡាយហ្នឹងទេ អីខ្ញុំរំហ្នឹងហើយ អឺ អូ មានផ្លូវឆាយឡាយណាឆាយឡាយក៏ទុំរឹមនេះ ថ្ងៃ ចេញលងក្រួយហ្នឹង បើសិនពីគេធ្វើតាមផ្លូវចាស់ឆៃឡាយហ្នឹងបើចិត្តជាងវៀងទៅនោះមើលទៅអត់ទេអាអាផ្លូវឆៃឡាយណាបើសិនតែគេធ្វើផ្លូវកាត់តាមលងក្រូចហ្នឹងចិត្ត តាម ជាង លងក្រួយពីនៅកងចូលមកស្រែប្រាំងឯនេះ ចេញខ្សែប្រាំងហើយទៅណាទៀត បានចាក់ត្រង់ទៅត្បូង ចង់ត្រង់ទៅត្បូងបានអូសោម បានអូសោម នេះខ្ញុំថាតាមនេះចិត្តជាងកាត់តាមនេះ ជិតជាងប៉ុន្តែវាប្រយ័ត្នសើផុងទៅទីនោះ សិតតែភ្នំទៅទេឯង ភ្នំផុង បើវិញខ្ញុំទៅតាមមើលមើលអាផ្លូវឆៃឡាយហ្នឹងវាមិនទៅរอบទៅកាត់អូថ្នាំឯណានេះហ្នឹង អូឆ្នាំអីអូឆ្នាំខាងលិចនោះ ហ្នឹងហើយគេហៅអូដាអូថ្នាំគេមិនទេខ្ញុំដឹង អូឆ្នាំអូដាំអូដា កន្លែងហ្នឹងអូដីល្អណាស់កន្លែងហ្នឹងលេងគេដាំអាជីវ៉ាន់ស៊ុយនៅលេងស្លឹកឡងចង់ប្រពន្ធប៉ុន3ធ្នាប់ព្រោះតំតំជង្គង់ដីហ្នឹងល្អមែនតើ យកកតុងរឹមតាមសម្បុក អូហើយបើម្ទេសវិញមិនបាយហត់ដាំទេតាមហ្នឹង ដាំ ដុះឯង ដកឯងអាចសត្វប្រសត្វវា ស្ងល់ ជួសនាក៏ វា វា វាដុះមិនទេឆ្ងល់ដែរហើយនៅហ្នឹងបើសិនតែមានភ្លើងឆេះអាកន្លែងគេកាប់ព្រៃទីជួយឲ្យដុតដាំនេះដាំលពៅដាំរនួងอย่าមើលផ្លែ ទៅយកទៅអហោសិកម្មទេ យកទៅណាអស់ យកមិនអស់ទេហូបមិនអស់បើនិយាយពីត្រប់ប្រពន្ធប្រពន្ធដែរប៉ុនប៉ុននេះលូច្រឡំតែយើងដាក់តំណាក់ដាក់អីជ្រុះក្របនៅហ្នឹងហឹម ផ្លែហ្មង ទៅតាមចិត្ត ចាំបោះឲ្យបោះដល់ដីគឺដុះហ្មង បងហឹមវាជេអានេះដំលូងអញ្ចឹងហ៎បោះលបោះតែពីរកណាត់ទៅហើយចាំមើល3ខែមើលមកจะដាំដាក់ខ្មោចយកអី ចាហ្នឹងដុះអស់អត់ហត់ដាំហ្មង ដាំបើជាតិទឹកវាស្រូបយកជាតិអានេះ ចុះអង្កាលឪកើតនៅភ្នំមួយណា វាភ្នំកំហែងរាជា កើតនៅកំហែងរាជាវិញហ៎ អឺ រត់សម័យបារាំងមែន រត់តាំងពីសម័យបារាំងហើយទៅកើតឯនឹងមកមកទៅកើតឯនឹងលោបានបានអ្នកអានេះអូសោមអ្នកមាត់ប្រាស់ឯនឹងមកមកជាមួយរហូត មកមកប្រាអូសោមពួកជនជាតិចងហ៎ ចង គេថាភាសាជនជាតិចងហ្នឹងនិយាយស្តៀងទៅជនជាតិដើមពីតិចពណ៌តា ដល់តែគ្នាហ្នឹងប៉ុន្តែនិយាយគាត់ ជុំមិនបានវា ថាវាទៅជាខ្មែរ សង្ស័យទីពួកហ្នឹងភ្លេចភ្លេចភាសាអស់មើលទៅបែបមានភាសាមកគេនេះ មានភាសា ចុះអាអង្កាលលេជនជាតិដើមពីតិចចងមកលេងនៅនេះនិយាយពីនិយាយភាសាភាសាពណ៌យើងដែរតាគ្នា និយាយពណ៌ខ្លះនិយាយចូលក្នុងខ្មែរខ្លះ ហ្នឹងហើយឃើញលេជនជាតិចងមកពីពីសៀមមកលេងកាលហ្នឹង សៀមពួកជនជាតិចងមកពីថៃហ្នឹងហើយ ហ្នឹងនិយាយស្តៀងជនជាតិដើមពីតិចពណ៌ដែរហ្នឹង ទៅជាគ្នាពួក ខ្ញុំឃើញសួរខ្ញុំដូចជាអីគេកពកតង់កពកអីមិនហ្នឹង អាពកតង់អាហ្នឹងបបួលផ្ទះហ្នឹងហើយទៅដល់គេនៅជួបគ្នានិយាយខ្មែរផងអានេះសៀមផង អឺពណ៌ផងសៀមផងហ្នឹង ហ្នឹងហើយពណ៌ផងសៀមផងនិយាយឲ្យដឹង មកកាលហ្នឹងមកពីខេត្តអីគេពួកដែលចងសៀម មកពីសរិនមកពីដឹងមកពីណា ខ្ញុំ មកពីខ្លងយ៉ៃ មិនដឹងនៅណា នៅអ៊ី អាហ្នឹងខ្ញុំឮប្រវត្តិ ប្រទេស ប្រវត្តិគេនិយាយគេនិយាយថានឹងមកពីកាលពីមុនមកជនជាតិចងហ្នឹងសៀមហ្នឹងវាគាទៅ គៀហ្នឹងហើយមានប្រវត្តិសាស្ត្រវា គាទៅខ្លោះបដោលជើងហោះអីចឹងហោះជំនួ អើ សហោះអី ចាប់តាំងពីហ្នឹងហើយប៉ុន្តែគេមិនអោយនិយាយប្រវត្តិគេខ្លាចយើងភ្ញាក់ផ្អើល ចុះបើអាហ្នឹងប្រវត្តិសាស្ត្រយើងមិនអាចចោលបានហ្នឹងសៀមវាធ្វើបាបខ្មែរយើងសម្បើម តាំងសតវត្សទីប្រមាណនោះមិនធម្មតាទេតាំងពី ជ័យដែលតាំងពីអឺបាទអង្គច័ន្ទមែនច័ន្ទរាជា តាំងប្របាទ អង្គច័ន្ទហ្នឹងឯងបើមានស្រែច័ន្ទរាជានេះមួយ ហ្នឹងហើយ ស្រែហ្នឹងហើយស្រែហ្នឹង ប្របាទអង្គចាំង មិនដែលតាមឿងហ្នឹងគេជនជាតិដើមពីពណ៌តែ អឺ ចុះណាគេថាជនជាតិដើមពីតិចឯណានៃកាពិតពណ៌ហ្នឹង ពណ៌ទេ ហើយតាមឿងហ្នឹងប្រមុនគេហៅមេស្មឹងមេស្មឹងអញ្ចឹងហ៎ ពី មេស្មឹងអញ្ចឹងអឺ អ្នកគ្រប់គ្រងទឹកដីហ្នឹងឯង ដូចថាដូចគេហៅតាខ្វាយតាខ្វាយឥឡូវហ្នឹងអញ្ចឹងហ៎ ខ្វាយគឺក្រងពាក្យថាខ្វាយក្រងអ្នកតាក្រងរូប តាខ្វាយហ្នឹងហ៎ ខ្វាយខ្វាយនោះ ទៅខាងដែលជនជាតិខាងជនជាតិពណ៌ខាងពណ៌បាត់ដំបងហ្នឹងមានថាខ្វាយទេតា តែខ្វាយមាននៅអាសម្រូតនៅ ប៉ុន្តែគេកាន់ជាប់ជួនជាងយើងហ្នឹងណា នៅភ្នំសរិអានេះភ្នំរីនោះ អូ ពួកអាឈូនលោកឈូននឹងនៅហ្នឹងស្រុកកំណើតកើតជាគេនៅសម្រូតហ្នឹងឯង ហ្នឹងហើយ ពួកតាក្នុងសម័យអាណានិគមនិយមបារាំងហ្នឹងគាត់រត់ធ្លាក់ទៅថៃធ្លាក់ទៅថៃទៅអាណាបោះមូលដ្ឋានទីតាំងចាប់តាំងពីកពើពីររហូត អូយ៉ាងកាលសម័យដែលពីមុនសៀមគ្រប់គ្រងតាមហ្នឹងហ៎ ហ្នឹងហើយសៀមគ្រប់គ្រងតាមហ្នឹងហើយគាត់ត្រឡប់មកវិញគាត់គ្រប់គ្រងតាំងពីកពើពីររហូតទៅអាណាសម្រូត អូ រហូតទៅដល់អាណែថៃដូច្នេះកន្លែងអាណែភ្នំរីហ្នឹងគេទៀមទាចង់បានកាលសម័យមុនហ្នឹងវាអាចឆ្លោះប្រកែកគ្នាជាមួយថៃហ្នឹងវាយគ្នាគឺមានគឺដីហ្នឹង ចាគេថាភ្នំរៃភ្នំព្រះហ្នឹងគេថាប៉កែណានៅក្នុង កែ គេជន បាន ជាតិដើម តា ភាគតិច តាខ្វាយហ្នឹងគាត់ឥឡូវគាត់ខ្វាយចាស់ហ្នឹងគាត់នឹងអាយុគាត់8ជាងហើយ តាខ្វាយចាស់ហ្នឹងហ៎ ហឹម តាខ្វាយភីភីច្រើនគេអត់ហៅឈ្មោះគេហៅតាខ្វាយតាខ្វាយគាត់ស្លៀកទុកសក់កទ្រីងកទ្រឿងមិនទេ ទុកសក់សក់វែងណាសក់វែងអញ្ចឹងទៅអឺគាត់អាណែចងក្បិន ស្លៀកពាក់អាវពាក់អាវយើងពាក់អាវរបៀបហៅថាបុរាណណា អូ បុរាណសុតហ្មង ចូលដែលខាងជនជាតិឪវិញហ៎ជនជាតិ ក៏ដូចតែគ្នាទេពីមុន តាខ្វាយស្វាឥឡូវមិនក៏ខ្លាយអស់អញ្ចឹង ក៏មិនខ្លាយមិនបើចាស់ចាស់គាត់ងាប់អស់ហើយមានណា អត់មានណាកាន់ជាប់ អ ខ្លួនអស់ ត់ណាកាន់ជួយកាន់គាត់ ពីមុនគេល្បីណាល្បីថាតាខ្វាយនឹងប្រកែអត់ទៅបាន ហេបើខ្មោចតាអញ្ចឹងប្រកែហ្នឹងហើយហ៊ានភ្នាល់ជាមួយសត្រូវទៀតនោះមិនមែនធម្មតាទេណា ភ្នាល់មិន ភ្នាល់ជាមួយសត្រូវជាមួយយួនក៏ភ្នាល់វាយគ្នាគឺមានគឺដីឥឡូវហ្នឹង ហើយតាខ្វាយហ្នឹងអ្នកតាមកក្រងប្រហែលអ្នកតាមកសន្ធិដ្ឋដែរ មកសន្ធិដ្ឋហ្នឹងសន្ធិដ្ឋកូនចៅគាត់ហៅអ្នកតាក្រហមកហៅឯងអ្នកតាទាំងអស់ហ្នឹងខ្វាយហ្នឹងនោះ ស្គាល់ដែរស្គាល់អ្នកតាឈ្មោះអ្នកតាទាំងអស់ហ្មង អឺ គឺហៅដល់មកមក មកមកជុំតែមិនហៅហៅហើយ អញ្ចឹងតាខ្វាយមានន័យថាក្រងអ្នកតា ក្រុមអ្នកតារក្សាពូជពងវងត្រកូលរបស់ជនជាតិដើមភាគតិចមិនអត់បាត់បង់ អញ្ចឹងគឺថាមានគ្រោះភ័យអីចឹងថាភ័យអាស ព្រោះ ន្ន ភ័យអត់ អីចឹងគេទៅរកតាខ្វាយហ្នឹងឯង គាត់តែរកមករូបគាត់បើរូបរូបអានេះជាកំណប់ហ្នឹងអគឺចូលខ្លួនឥឡូវហ្នឹងក្តឹង ហៅមកចូលក្រាំង ចូលក្រាំងឲ្យតែមានសាសាទុក ហៅមកនិយាយអីអីចឹងទៅ និយាយហើយបើ គាត់ គាត់ ថា ថា និយាយចូលនិយាយជាភាសាជនជាតិអាមេរិកពោះមែន ពងរៀងចង់មិនថាពីមុនបើយើងចង់ស្រាវជ្រាវយើងអស់ចាស់ហើយខ្ញុំគាត់តែចំណាស់ជាតំណាងតំណាងទេគឺខ្ញុំភ្លេចច្រើនភ្លេចមិនមែនតិចទេ ដូចអឺប្រវត្តិនិយាយត្រប់ហ្នឹងគាត់ជនជាតិអាមេរិកពណ៌ដែរភ្នំនោះណាឪ នៅនោះ គាត់ពណ៌ដែរ ក៏ពណ៌ អឺឲ្យតែមកជួរទឹកដីហ្នឹងគឺជនជាតិពណ៌ទាំងអស់ ជនជាតិពណ៌រហូត អ្នកតាអីគ្រប់សពបែបយ៉ាងហ្នឹង តែមើលណាមើលប្រាប់នៅឃើញទេនេះអានឹងក្នុងនេះណាពូមើលមើលឲ្យចំទៅនេះនេះ ឃើញហើយនោះ អាចងុកបន្តិចហ្នឹងអាហ្នឹងភ្នំអឺម្ទេស អូអាហ្នឹងភ្នំ នឹង ទេ ចុះទៅចំផ្លូវផ្លូវអានេះយើងបើកបរហ្នឹង អូ ចេញទៅអូសោមហ្នឹងហ្នឹងឃើញអត់ ឃើញ អើបើឃើញអាហ្នឹងមើលពីនឹងតិចទៀតចាំមើលឲ្យឆ្លាំងតិចគឺពីនឹងបានភ្នំកំពែង បានចូលកពែងវិញ ចូលកំពែងចុះចុះផ្លូវហ្នឹងឡើងទៅមាត់ប្រាស់ហើយកំពែងជាប់គ្នាទី មាត់ប្រាស់ហ្នឹង នៅមាត់ប្រាស់ ចុះគេថានៅស្រះបាញ់ដងហ្នឹងមិនវិញ ប្រាស់បាញ់ដងឯនោះទេ អាហ្នឹងកន្លែងយៈមែនក ន្លែងយៈ ចាំស្អែកចាំបន្តទៀតអស់គ្នា